សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើការ៉េមស្វាយទុំម្ដងនៅក្នុងការ៉េមស្វាយទុំនេះគឺខ្ញុំអត់មានដាក់ស្ករឬមួយក៏ដាក់ទឹកដោះគោខាប់អីទេអញ្ចឹងបងប្អូនដែលចូលចិត្តញ៉ាំការ៉េមគឺអាចសប្បាយចិត្តបានគ្រឿងផ្សំមានដូចជាសាច់ស្វាយសុទ្ធនឹងចំនួន300ក្រាមទឹកឃ្មុំ60ក្រាមហើយនឹងយ៉ាអ៊ូរសជាតិដើម120ក្រាមឬក៏យើងអាចប្រើ Greek yogurt ក៏បានដែរវិធីធ្វើការ៉េមស្វាយទុំនេះគឺប្រហាក់ប្រហែលគ្នាជាមួយនឹងការដែលយើងធ្វើទឹកក្លុកស្វាយអញ្ចឹងចាំបងប្អូនតាមដានទាំងអស់គ្នាខ្ញុំនឹងបង្ហាញនៅបន្តិចទៀតនេះចាអញ្ចឹងជំហានដំបូងគឺបងប្អូនត្រូវចាក់យ៉ាអ៊ូចូលទៅក្នុងម៉ាស៊ីនទឹកក្លុកហ្នឹងមុនគេចាបន្ទាប់មកទៀតគឺជាជំហានទី2ជំហានទី2ហ្នឹងគឺយើងត្រូវចាក់ទឹកឃ្មុំហ្នឹងចូលទៅក្នុងម៉ាស៊ីនហ្នឹងអញ្ចឹងបានន័យថាយើងអត់មានត្រូវប្រើស្ករសឬមួយក៏ទឹកស្ករអីផ្សេងទៀតទេគឺមានតែទឹកឃ្មុំមួយមុខគត់ហើយទឹកឃ្មុំជាមួយនឹងយ៉ាអ៊ូជាមួយនឹងស្វាយគឺរសជាតិវាគឺឆ្ងាញ់មែនតែនគឺត្រូវគ្នាខ្លាំងណាស់ហើយចុងក្រោយគឺយើងចាក់ស្វាយទុំផនយើងចូលទៅហើយចំពោះក្រូចឆ្មាមួយចំណិតនោះយើងអាចប្រើក៏បានមិនប្រើក៏បានប្រសិនបើយើងចង់មានរសជាតិបែបជូរអែមយើងថែមក្រូចឆ្មាហ្នឹងបន្តិចទៅចារួចហើយគឺយើងចុចក្លុកចាអញ្ចឹងក្នុងការក្រឡុកលើកទី1នេះគឺយើងក្រឡុកស្វាយហ្នឹងឲ្យម៉ត់ល្អបន្ទាប់មកទៀតគឺយើងចាក់ចូលទៅក្នុងប្រអប់ដើម្បីក្លាសេក្នុងទូទឹកកកអញ្ចឹងយើងយកទៅដាក់នៅកន្លែងកកខ្លាំងណាកកឲ្យคล้ายទៅជាទឹកកកហ្នឹងរយៈពេល5ម៉ោងចា5ម៉ោងក្រោយមកគឺការ៉េមផុនយើងគឺបានកកហើយអញ្ចឹងយើងត្រូវយកកាំបិតមកកាត់វាជាដុំតូចៗនិយាយទៅតូចកាន់តែល្អកុំឲ្យធ្មេញម៉ាស៊ីនទឹកក្លុកផុនយើងហ្នឹងវាធ្វើការធ្ងន់ព្រោះអីយើងត្រូវយកដុំការ៉េមនេះទៅក្លុកក្នុងម៉ាស៊ីនម្ដងទៀតចារួចហើយគឺយើងត្រូវចុចក្លុកដុំការ៉េមកៃផនយើងហ្នឹងអញ្ចឹងយើងត្រៀមឈើវែងមួយដើម្បីជួយឆ្កឹះវាព្រោះអីពេលក្លុកទៅដោយសារវារឹងណាដល់ពេលអញ្ចឹងទៅវារៀងស្ទះអញ្ចឹងយើងយកឆ្កឹះអីកូរបែបហ្នឹងទៅក្រឡុករួចគឺយើងត្រូវចាក់ការ៉េមផុនយើងនឹងចូលទៅក្នុងប្រអប់វិញដើម្បីក្លាសេម្ដងទៀតអញ្ចឹងការ៉េមហើយនឹងទឹកក្លុកស្វាយវាខុសគ្នាកន្លែងហ្នឹងឯងទឹកក្លុកស្វាយគឺយើងធ្វើក្លុកតែម្ដងគឺយើងអាចញ៉ាំបានតែម្ដងក៏ប៉ុន្តែចំពោះការ៉េមស្វាយទុំវិញគឺយើងត្រូវយកវាមកក្រឡុក2ដងចានេះគឺលើកទី2ក្លុកលើកទី2ទៅគឺសាច់ស្វាយយើងគឺកាន់តែម៉ត់ជាងមុនហើយវាខាប់ជាងមុនអញ្ចឹងយើងយកទៅក្លាសេកន្លែងកកដដែលរយៈពេល5ម៉ោងទៀតចាហើយយើងអាចវែកសាច់ការ៉េមផុនយើងនៅក្នុងប្រអប់ហ្នឹងឲ្យវាស្មើគ្នាល្អចាឥឡូវនេះគឺការ៉េមផុនយើងរួចរាល់ហើយគឺយើងអាចដួសដាក់ចានក៏បានដួសដាក់កែវក៏បានយើងអាចញ៉ាំវាបានហើយចាស្វាយទុំគឺយើងអាចយកមកធ្វើបានច្រើនមុខណាស់ធ្វើបានទាំងទឹកក្លុកធ្វើបានទាំងការ៉េមកៃហើយនៅមួយទៀតគឺអាចយកទៅធ្វើបង្អែមបានទៀតឬមួយក៏យើងញ៉ាំស្វាយទុំបែបស្រស់ៗអញ្ចឹងក៏បានដូចគ្នាអរគុណចំពោះការតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួយ share like និង subscribe ផងដើម្បីទទួលបាននៅវីដេអូបន្តទៀតអរគុណច្រើន